ប្រាសាទអង្គរវត្តត្រូវបានសាងសង់ឡើងនៅក្នុងឆ្នាំ1122នៃគ្រិស្តសករាជដែលត្រូវនឹងសតវត្សទី12ក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី2ប្រាសាទនេះសាងសង់ឡើងដើម្បីឧទ្ទិសឲ្យព្រហ្មញ្ញសាសនានៃលទ្ធិជំនឿលើព្រះវិស្ណុប្រាសាទអង្គរវត្តមានកម្ពស់65ម៉ែត្រនិងមានជើងសសរសរុប1532ដើមនិងប្រើប្រាស់កម្លាំងពលកម្មប្រមាណ300,000នាក់ដោយសាងសង់ក្នុងទំហំផ្ទៃដី 162.6 ហិកតាលើទំហំផ្ទៃដីសរុប402ហិកតាហើយបានប្រើប្រាស់ដំរី 6,000 ក្បាលក្នុងការដឹកជញ្ជូននៅកំណាត់ថ្មធំៗ ដែលយកមកកសាងប្រាសាទប្រហែលជា10លានតោននៃថ្មជាមួយនឹងពេលវេលានៃអាយុកាល28ឆ្នាំប្រាសាទអង្គរវត្តត្រូវបានរចនាឡើងតាមលំនាំនៃភ្នំព្រះសុមេរុដែលជាលំនៅឋានរបស់ពួកទេវៈឬពួកទេវតាក្នុងជំនឿទេវកថារបស់សាសនាហិណ្ឌូអង្គរវត្តមានរាងជាចតុកោណកែងដែលមានកសិណទឹកឬគូទឹកព័ទ្ធជុំវិញប្រមាណ16គីឡូម៉ែត្រចំណែកកសិណទឹកពិតប្រាកដរបស់ប្រាសាទមានបណ្ដោយប្រវែង1500ម៉ែត្រគុណនឹងទទឹង1300ម៉ែត្រផ្លូវធំដើរចូលពីទិសខាងលិចទៅដល់ប្រាសាទកណ្ដាលមានប្រវែង250ម៉ែត្រកំពូលប្រាសាទមានសណ្ឋានដូចផ្កាឈូកក្រពុំកំពូលប្រាសាទអង្គរវត្តមានកំពូល5តំណាងឲ្យបញ្ចខន្ធទាំង5ដែលជាខន្ធទាំង5របស់មនុស្សខន្ធគឺជាបាតុភូតនៃញាណទាំង5របស់មនុស្សដែលជាមូលដ្ឋាននៃវិញ្ញាណឲ្យដឹងអំពីខ្លួន